ជុំរៀបសួរដល់បងប្អូនទាំងអស់គ្នាបាទពេលនេះម៉ែនេះអត់បានធ្វើវីដេអូពីបានណាគេទេក៏ធ្វើវីដេអូពីបានខ្លួនឯងហើយពេលនេះម៉ោងម៉ាន់10ជាងហើយអត់ទាន់បាត់ទេហើយនេះផ្នែកខាងអំភ្លីអំភ្លីអូសំឡេងមាន1500ម្ដើមសាប់1500ដើមហើយភ្លីមីក្រូ550វ៉ាត់ហើយតមកមានប្រេកាត់ហើយតមកទៀតមានអំហើយខាងលើមិនគឺខាងណាខ្លែងចាក់ហើយការ៉េមនៅរំហើយបាសនៅខាងនោះតែខាងបាស6ក្រុមយើងទស្សនាផ្នែកខាងតំបន់របស់គ្នាបាទនេះផ្នែកខាងរូប